ចាមិនដែរបានជួបជាមួយនឹងអ្នកខាងខាងហើយគាត់ថាចេះអូយ5ចំណុចអី7ចំណុចអីច្រើនណាស់បើអញ្ចឹងគាត់នៅក្នុងចាស់ហ្នឹងហីគាត់ថាគាត់សុំចង់បានតែ3យ៉ាងក៏បានដែរចាសម្បត្តិចាក់សម្បត្តិហើយលើកចាត្រូវកាមែនទេបងគាត់ថាការរកសម្បត្តិរុខរៀងខាងខាងហ្នឹងសំខាន់ទី1ទី2អត់មានអត់មានចយាសម្បត្តិចរិតរកគេថ្លៃធ្នូទី3អត់មានចំណេះវិជ្ជាគាត់ថាមានតែប៉ុណ្្នឹងមករឿងលុយកាក់មកតាមក្រោយទេអើយឧបមាដូចបងអញ្ចឹងនេះទីខ្លះបងគាត់ថាឈប់យកហើយពេលដែលខោចិត្តម្ដងម្ដងឈប់យកហើយប្តីឈប់យកហើយសង្សារតែនៅតែមកតែដល់ពេលមកទៀតអត់ល្ហែនៅតែថារើសពេកចេះរើសពេកមកអត់ល្ហែប៉ុណ្្នឹងហីយកធំអត់រឹងនេះមិនថារើសមែនទេហៅតែមួយទៅឆ្នាំគ្មានមែនទេគេថាយើងដំបងយើងស៊ីរើសត្រូវហ៎ទៅយូយូយូទៅរើសស៊ីម្ដងឥឡូវមែនមែនមែនគេតែមនុស្សប្រដឹងឲ្យហើយណាមុននឹងស្រឡាញ់គេសម្រាប់ចិត្តថាគេយកគេជាប្រពន្ធក៏ដោយយើងក៏ចឹងដែរកុំនិយាយចរិតមកអន់ពេកអូយមែនមែនទេបងមែនស្រីតាមានមានភាពរឹងប៉ឹងក្នុងខ្លួនគេងាយមើលឃើញមនុស្សប្រុសហ៎ខ្ញុំនិយាយតាមត្រង់ហ៎បងកុហកខ្លួនឯងចាកុហកខ្លួនឯងអញនិយាយថាកុហកខ្លួនឯងក៏បានហើយពេលខ្លះមកពីយើងយើងរងពងពេកយើងមើលអ្នកណាក៏ខុសដែរមើលចេះមើលចុះទៅរហូតទៅរហូតណាចាតិចអត់ស្លាញ់ប្រុសទៅអូយអត់ទេស្លាញ់ប្រុសតែចង់និយាយថាចេះមកពីប្រុសមានអីលេងមែនចាមានអីលេងសើចសប្បាយមែនអើយខ្ញុំបែបខ្ញុំមិនមានគួរឲ្យគេសួរអីលេងអត់ទេយើងមាន2នាក់ទៅវាបានស្ទួយគ្នាទៅវិញទៅមកចាយកប្រលប់អីណាយើងមានគ្នាឆ្លោះមែនមានគ្នាចុះឥឡូវជឿថាគ្រួសារមិនដែរជួញគ្នាសោះជឿថាលើលោកនឹងមានទេខ្ញុំថាអត់មានទេបើថាគេបងព្រោះខ្ញុំធ្លាប់លឺមកគ្រួសារដែរដែលខ្ញុំស្គាល់ក៏ថាអត់ដែរឆ្លោះគ្នាសោះប៉ុន្តែឆ្លោះម្ដងលែងគ្នាបណ្ដាអញ្ចឹងដល់ពេលអ្នកអ្នកដែលគេអត់ដែរគេឆ្លោះគ្នារាល់ថ្ងៃគេអត់ងាយលែងទេឲ្យកូនច្រើនណាចាកូនច្រើនចាដល់ពេលអត់សូវមិនចឹងមិនបានឆ្លោះគ្នាញឹកមិនបានតែជិះមានកូនច្រើនដូចថាគេមនុស្សឆ្លោះច្រើននោះមិនថាប្រចាំស្រឡាញ់គ្នាពេកងក់ទៅងក់មកចឹងដល់មានអីលួងមានអីលួងចាសក់ជ្រក់យើងសក់ពីល្ងាចហ្នឹងឲ្យញ៉ាំនំប៉័ងដាក់សាច់តែចាដឹងហ៎ហើយសង្ស័យលក់មិនចឹងយើងយកតែអ្នកលក់នំប៉័ងតែយើងញ៉ាំនំប៉័ងបានច្រើនតិចចាំមិនលួងគេបានណាចាចាចំពោះអ្នកសាយចាំមិនថាគ្រាន់ថ្ងៃនេះអត់ប៉ះមានអ្នកណានៅក្នុងចិត្តសោះហ្មងមានតើគេតាមស្រឡាញ់យើងមានមិនថាអត់ទេព្រោះមនុស្សស្រីយើងអ្វីប៉ុណ្ណេះហើយគឺយើងតែតែមានគេស្រឡាញ់តែប៉ុន្តែមនុស្សផលខ្លះក៏ស្រឡាញ់មនុស្សស្រីបែបរក្សាចឹងវិញបែបជារឹងរឹងប៉ឹងរឹងមាំខ្លះគាត់អត់ចូលចិត្តមនុស្សស្រីញាក់ញក់អីញ៉ៃញ៉ៃច្រើនគាត់អត់ចូលចិត្តទេចាដោយមនុស្សប្រុសដែរដោយមនុស្សប្រុសប៉ុន្តែអ្នកខ្លះគេហៅកម្មមនុស្សស្រីណាដល់ទន់ខ្លួនសម្រាប់យើងយកចេះនឹងអេហើយឥឡូវសម្រាប់បងសួររក្សាមួយតែចាអត់អ្នកសាស្ត្រញ៉ែត្រូវណាចាពេលតែឃើញគេញាក់ញាក់អូយបងអូនឈឺជួយអូនលើកដាក់ខែតិចមកនឹងមិនដែរអូនមិនឃើញតែក្នុងរឿងតែប្រហែលថាមែនតែនឃើញចឹងមិនដែរបេះដូងយើងជាអ្នករឹងមាំបើសិនខ្ញុំឃើញផ្ទាល់ព្រោះខ្ញុំក៏ធ្លាប់ឃើញដែរយើងអត់ទៅខឹងស្អប់អីគេគ្រាន់យើងបើសិនក្នុងកិត្តនោះឯងមានឯងដើរទៅខ្លួនឯងអត់ចាំបាច់ញាក់ញាក់ដល់ថ្នាក់ហ្នឹងយល់មែនអត់ចាំបាច់ដល់ថ្នាក់ហ្នឹងចឹងណាយើងគិតចឹងប៉ុន្តែក៏ពិតណាគេអ្នកដែលមានចរិតបែបនេះក៏គេជាមានចំណុចល្អមួយយ៉ាងមកគេដែរពេលខ្លះគេចេះអែនអនទៅចាក្តីសុខរបស់គេគេបានបល័យលេងមួយចាប្តីរបស់គាត់ចេះចោះគេបានឆ្លោឆ្លងសម្ដីគ្នាដល់ពេលឲ្យយើងមួមពេងអត់វិញចាអត់ទេប៉ុន្តែប្រខខ្លះអត់ទេណាប្រខខ្លះហ่าតែគាត់ជាអ្នកធ្វើការគាត់ជាអ្នកដូចថារៀនសពបានខ្ពងខ្ពស់គាត់ព្រួយពាក់មែនអត់គាត់ពាក់បន្តាអញ្ចឹងទៅគាត់ជួយរត់មើលប្រពន្ធលក្ខណៈអញ្ចឹងអូយបងសុខសមនេះចឹងហ่าហើយពេលឃើញប្រពន្ធសិចស៊ីតិចបំបំចឹងហ៎អូនលើកអង្គតិចអាចាញ់ដែរហើយបើតើទៅគេឃើញស្អីមើលគេហ្នឹងហើយវាឆ្លងចំណុចកន្លែងហ្នឹងហ៎ហេតុតែក៏អញ្ចឹងយើងពេលខ្លះខ្ញុំចង់សួរចិត្តប្រហមហ្មងចាឥឡូវសួរមកថាមកបាត់ជើងឲ្យសួរចម្លើយហ្មងហ៎បាត់ជើងយើងអង្គុយសួរយ៉ាបែយើងអង្គុយសួរយើងអង្គុយខ្ពស់ហ្នឹងគាត់អង្គុយយើងសួរគាត់អង្គុយសួរថាចំណុចកន្លែងណាបានចូលចិត្តមនុស្សដែលខ្លួនឯងស្រឡាញ់អត់ឲ្យស៊ីស៊ីសោះហ្នឹងហើយខ្ញុំធ្លាប់លឺគាត់ខាងបរិបរគាត់និយាយដែរគាត់ថាកែមនុស្សដែលគាត់ស្រឡាញ់គាត់មិនចង់ឲ្យអ្នកណាមើលទេប៉ុន្តែបើគេវិញចាញ់មើលចែកគេមើលទៅអាហ្នឹងមិនមែនរបស់គាត់គាត់ចាចាដល់ពេលហ្នឹងទៅគាត់មានការហួងហែងប៉ុន្តែអ្នកខ្លះហួងហែងជ្រុលហ្នឹងហើយជាផ្សេងមួយទៀតមកសួរសំណួរមួយទៅថាកែបើសិនជាមនុស្សស្រីម្នាក់យើងយកបានប្តីយើងយកបានប្តីមានពេកចាគាត់ថាយើងប្របាឯងសម្រាប់យើងសម្រាប់ពេលយើងក្រជើងគាត់អញ្ចឹងណាគាត់គាត់មានទ្រព្យសម្បត្តិនៅក្នុងវិធានបត្តិយើងដែរចាដោយសារអីចេះបងវាមានចំណុចទីបើសិនប្តីរបស់យើងគាត់ជាមនុស្សដែលមានទ្រព្យសម្បត្តិច្រើនគាត់ស្រឡាញ់យើងគាត់ថ្នមយើងគាត់អាចនឹងតាមយើងរកអ្វីដែលយើងធ្វើខុសឆ្គងខុសត្រូវគឺគាត់អាចថាឯងយើងគាត់និយាយច្រើនអូនចេះអូនចុះណែនក្នុងការណែនាំប៉ុន្តែមកចំណុចទៀត
បើសិនណាគាត់មានពេលយើងក្រនៅពេលដែលយើងធ្វើអីគាត់ជាមនុស្សមួយដែលចាប់កំហុសទៅគឺគេនឹងយកពីពុយពោសណ្ដានយើងនឹងពីជីវភាពយើងយកមកនិយាយមកសកត់ចន់មកសកត់យើងហ្នឹងគេអាងថាគេមានលុយគាត់អ៊ីចាំយើងគាត់គង់យើងគេជាប្តីយើងគេអាចគ្រប់គ្រងយើងបានចាចាបើអ្នកខ្លះទៀតអត់ទេគេពុនប្រពន្ធគាត់ក្រតែគាត់មានប៉ុន្តែគាត់កាន់តែយកចិត្តប្រពន្ធចាតែអ្នកខ្លះទៀតអត់ទេគឺថាអាចតែខ្លួនមានអាចនឹងជន់គឺថាគ្រប់ដល់មនុស្សស្រីតែថាមនុស្សស្រីពពលចកមិនជុំអញ្ចឹងណាចាប៉ុន្តែខ្ញុំគិតថាស្រីសម័យនេះអត់ទេអត់ទេចាសម័យនេះហើយហើយចំណុចមួយទៀតអពមាថាគាត់រៀនសូត្របានចំណេះដឹងខ្ពស់ហើយយើងរៀនតូចជាងគាត់តូចជាងគាត់ចាគាត់យ៉ាងមិនដែរពេលហ្នឹងការដែលយើងនិយាយស្អីគាត់ប្រកាន់យើងអត់ណាបងមិនសិនថាគាត់ប្រកាន់ច្រើនប្រហែលជាគាត់មិនអាចរើសយកគាត់ធ្វើជាគូអនាគតបានណាបងតាមដែលបងសង្កេតមើលទៅអ្នកដែលរៀនសូត្របានខ្ពង់ខ្ពស់គាត់ចាប់ពីបរទេសមកគាត់សភុដតតឆែអស់លេងគាត់ជាមនុស្សស្ងប់ស្ងាត់ស្ងប់ស្ងាត់ជាមនុស្សមិននិយាយច្រើនជាមនុស្សមានហេតុផលហើយប្រកាន់ច្រើនទៀតហើយតែប្រកែកសង្កេតណាណាពីច្រើនគឺប្រកែកសង្កេតតែខ្ញុំអាចខ្ញុំជឿចិត្តថាគេមើលថាគេមានចំណេះវិជ្ជាក្នុងខ្លួនច្រើនណាគេមិនអាចធ្វើអីឬក៏ស្ដីឲ្យយើងនៅមុខគេមកឯងយ៉ាងច្រើនហៅមកអូនមកលើមកតែយើងនៅពីនេះយើងនិយាយគ្នាអត់ណាអត់ត្រូវធ្វើអញ្ចឹងអញ្ចឹងអាហ្នឹងយើងអាចទទួលយកបានប៉ុន្តែក៏មានលក្ខណៈបែបមុខគេមកឯងក៏យើងទទួលយកបានដែរយើងក៏ចេះខ្មាស់គេដែរនេះចង់បានលក្ខណៈសម្បត្តិលើចំណេះវិជ្ជាទៀតអីចាចង់បានលើមួយទៀតលើហៅថាលក្ខណៈរូបក៏អត់ស្អាតទេតែក៏ស្រឡាញ់យើងរូបក៏អត់ស្អាតតែស្រឡាញ់យើងហ្នឹងហើយក៏តាមយើងគ្រប់យ៉ាងអាចមិនដែរមានឡើងមិនដែរពេលខ្លះតើបាទតើប្រអស់ស្អាតគេស្រឡាញ់យើងស្រីស្អាតគេថែខែយើងហ្នឹងហើយមិនដែរដូចពាក្យចាស់គេនិយាយថាគេបងសួរស្រឡាញ់អ្នកដែលគេស្រឡាញ់យើងយើងកុំទៅស្រឡាញ់យើងទៅស្រឡាញ់គេអីសោះចុះចាស់ណាកូនដែរចេះតែនាំយើងទៅនៅចេះពេកគេថាអូយកូនស្រីហ្នឹងចេះហាចេះពេកហើយគ្រប់លក្ខទៀតកូនហ្នឹងចាលក្ខអត់មានហ្មងហ្នឹងអត់ប៉ុតដែរចាគេថាលើប្រធានបទរបស់យើងកំពុងតែស្ដាប់តាមឡាយកម្ដៅហើយចាំមុនដល់គេសម្ភាសជាមួយនឹងអូនរសាជាបន្តទៀតក៏សូមជួបជាមួយនឹងម្ចាស់ប្រធានកម្មវិធីមួយផ្លែតសិនសប្ដាហ៍នេះកម្មវិធីនិដាមបារោជួបជាមួយហំបាតហ៊ុនដេវីតតែក្នុងប្រធានបទតាស្ត្រីត្រូវមានលក្ខណៈសម្បត្តិប្រមាណយ៉ាងដើម្បីបារោជ្រើសរើសធ្វើជាភរិយាសប្ដាហ៍នេះកម្មវិធីនិយាយតាមបារោនឹងនាំមកនៅប្រធានបទអ្វីខ្លះតើបារោមានលក្ខណៈពិសេសត្រង់ណាខ្លះសម្រាប់នារីនារីដែលត្រូវអញ្ជើញគាត់ឡើងមកបកស្រាយនិងត្រូវនិយាយបោះកកាយជូនប្រិមិត្តទូរទស្សនិកជនឲ្យបានដឹងនៅរៀងរាល់ថ្ងៃសៅរ៍វេលាម៉ោង20ដល់ម៉ោង21ដែលចាប់ផ្សាយឡើងវិញនៅរៀងរាល់ថ្ងៃប្រហែលវេលាម៉ោង 1:35 នាទីដល់ម៉ោង 2:35 នាទីកាស Sugar Free អ្នកមានជំងឺទឹកនោមផ្អែមក៏អាចប៉ូវកម្លាំងបានបាកាលើសពីភេសជ្ជៈប៉ូវកម្លាំងអរគុណដល់វីតាមីនចិញ្ចឹមស្បែកគីឡូដែលជួយឲ្យស្បែករបស់នាងខ្ញុំនៅតែភ្លឺម៉ដ្ឋរលោងនិងក្មេងជាងវ័យគីឡូបញ្ចេញនូវភាពស្រស់ស្អាតពីក្នុងខ្លួនរបស់អ្នក Mega We Care ចង់បានស្បែកមុខសភ្លឺម៉ដ្ឋរលោងតាមបែបធម្មជាតិដែរទេវីតាបៃជម្រើសពីធម្មជាតិដើម្បីស្បែកមុខសភ្លឺបរិលោងពីស្រទាប់ខាងក្នុង Mega We Care